បាទសួស្តីលោកយាយលោកតាអំពូមិញបងប្អូនមិត្តញាតិមិត្តទាំងអស់គ្នាដែលចូលចិត្តមើល channel របស់ Visitor ដែរថ្ងៃនេះខ្ញុំបាន Visitor ដែរមានលក្ខណៈមានច្បងតិចតួចប្រាប់ទៅបងប្អូនហើយជឿឬក៏មិនជឿលើតែបងប្អូនទេបាទគឺ channel របស់ខ្ញុំគឺបង្កើនបន្តមកមួយខែស្បួរទេគេចុច subscribe បាន993ចុច subscribe ហើយបាទចិត្តបាន 1k ហើយតិចនិចដែលធ្វើឲ្យវាបានហ្នឹងគឺខ្ញុំបង្ហោះវីដេអូរបស់គេដែរហ្នឹងហើយហើយក៏វាជាប់ copyright ដែរតែខ្ញុំធ្វើអញ្ចឹងព្រោះអីខ្ញុំចង់បាននេះហ៎ខ្ញុំចង់បានចុច subscribe បានលឿនអញ្ចឹងខ្ញុំបង្ហោះវីដេអូតាម7វីដេអូទេឥឡូវខ្ញុំលុបអស់ប្រហែលហើយទេនៅសល់តែ4វីដេអូទេហើយខ្ញុំបង្ហោះវីដេអូទៅជាប់ copyright ដូចគ្នាទៅបាទហើយតិចនិចដែលធ្វើឲ្យគេមើលបានច្រើនហ្នឹងគឺដូចថាខ្ញុំថ្ងៃហ្នឹងខ្ញុំអត់នេះខ្ញុំដូចថាខ្ញុំគិតខ្លួនឯងបត់ Monster ទេល្បីអញ្ចឹងខ្ញុំបង្ហោះខ្ញុំចូលវីដេអូពីគេទៅពី channel របស់គេអញ្ចឹងហើយខ្ញុំបង្ហោះបាទបង្ហោះចូលក្នុង channel របស់ខ្ញុំទៅខ្ញុំបង្ហោះបត់ Monster អញ្ចឹងវាខ្ញុំ share ខ្ញុំផុសឲ្យខ្ញុំ share ចូលក្នុង Facebook ចូលតាមក្រុមshare រហូត share ឡើងចង់ខូច Facebook បាទបើពេលខ្ញុំ share អញ្ចឹងហើយគឺ Facebook YouTube វាដូចថាគេចូលមើលវីដេអូយើងច្រើនទៅឡើងបានឡើងគេខ្ញុំ share គេមើលឡើង70000នាក់ដែរហើយហុយទៅដល់ពេលមាត់បត់ហ្នឹងវាល្បីហើយគេតែគេវាយពាក្យថា Monster អញ្ចឹងYouTube គួរតែដឹងហើយបងប្អូនតាវីដេអូយើង view គេមើលច្រើនដឹងតែវាឡើងលើហើយបាទទោះ channel យើងគេចុច subscribe តិចក៏ដោយហើយកាលមុនមិនតមាននឹងចុច subscribe ខ្ញុំមួយផងហ្នឹងខ្ញុំផុសហើយរយៈពេលមួយអាទិត្យចាប់ផ្ដើមវាឡើងកម្រោយឡើងគេមើលវីដេអូខ្ញុំឡើង2សែនឡើង3សែនទៅបាទហើយវីដេអូហ្នឹងខ្ញុំលុបចោលបាត់ហើយអត់មានជាប់ copy ដែរទេបងប្អូនឃើញអត់វាគ្រាន់តែជាប់អានោះតែអានេះវាអត់ជាប់ទេហើយខ្ញុំអត់ត busy support នេះតដាក់លេខទូរស័ព្ទស្បួរផងហ្នឹងបាទហ្នឹងហើយតិចនេះប៉ុណ្ណឹងបងប្អូនជឿឬកុំជឿមិនដឹងដែរទេបាទហើយវីដេអូខ្ញុំជាប់ copy រាយខ្ញុំលុបចោលអស់ហើយវាអត់នេះទេវាអត់ដូចថាយើងលុបវីដេអូអញ្ចឹងវាអត់លុបម៉ោងលុបអីលុបឆាតលុប subscribe អីវាអត់លុបទេកុំឲ្យយើងលុបទាំងអស់បើលុបទាំងអស់វាលុបវីដេអូអស់វាលុបចុច subscribe អស់ហើយបងប្អូនអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងអរគុណ